ជារឿងស្អីរបស់ឯងដែរណា អត់មានទេបាទ គ្រាន់តែទៅចិននឹងលោកប្រុសនិយាយមួយៗពេក តែមិនគួរណាខ្លាដាក់ខ្ញុំទាំងពីរនោះទេ។ មិនទាន់ដល់វេនឯងនិយាយទេ ឯងកុំលុកមាត់អី។ ហើយមិនខ្ញុំមិនវែងដូចដៃនាងនាតណា លុកមិនកើត។ គឺយើងចង់នាំនាងទៅកន្លែងមួយហ្នឹងណា។ ហា ហើយជាកន្លែងអីឪ? ពេលទៅដល់នាងដឹងហើយ។ ដូចឲ្យស្រួលក្នុងចិត្តសោះនេះ។ កុំគិតខ្ញុំក្នុងផ្លូវអាក្រក់ពេកមើល ខ្ញុំមិនចាប់នាងស៊ីណា។ ទម្រង់មុខគាត់សង្ហាម៉េះ? លោកប្រុស ខ្ញុំបាទចង់សុំសម្រាកទៅឡើងស្រុកមួយរយៈ។ បាទ មិនអីទេអ៊ំ អញ្ចឹងអ៊ំទៅចុះ។ បាទ អរគុណហើយជូនពរ។ កម្រងផ្កានេះនាងពាក់ទៅស្អាតខ្លាំងណាស់។ លោកក៏សង្ហាដែរ។ អាលីអាលី ឯងកំពុងនិយាយវាធ្វើអីហ្នឹងហ៎? នេះនាងនិយាយថាម៉េច? ខ្ញុំដូចជាស្ដាប់មិនសូវឮ។ គឺខ្ញុំអត់បាននិយាយអីទេ។ តែយើងឮនាងនិយាយច្បាស់ណាស់ថាអត់មានអីទេ ប្រហែលលោកស្ដាប់ច្រឡំចាប់យំហើយ។ តែខ្ញុំមិនមែនតិចស្ដាប់សំឡេងចាប់មិនបានឯណា ចង់បោកខ្ញុំមែនហ្នឹង? ខ្ញុំអត់បាននិយាយទេ អត់បាននិយាយទេ។ ណែនាងកុមាររតនា សារភាពឲ្យលឿន ប្រយ័ត្នខ្ញុំចាប់បាន ខ្ញុំថើបឲ្យខ្មាស់គេ។ លោកឯងនេះលែងខូចគេម៉េះ?